ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានដំណឹងល្អចង់ប្រាប់អ្នកទាំងអស់គ្នាដើម្បីអបអរនៅការដាក់ដំណើរការ Wi-Fi តាមផ្ទះរបស់ MegaNet ក៏ដូចជាដើម្បីចូលរួមអបអរពិធីបុណ្យចូលឆ្នាំប្រពៃណីចិនផងដែរនោះ MegaNet នឹងមានកម្មវិធីប្រកួតប្រជែងវីដេអូខ្លីរយៈពេល1នាទីនៅតាមរោអរអ្នកទាំងអស់គ្នាធ្វើយ៉ាងណាឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាមានភាពតាក់ទាញនិងប្រកបដោយភាពឆ្នៃប្រឌិតខ្ពស់ដែលធ្វើឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាល្អជាងអ្នកដទៃលក្ខណៈនៃការចូលរួមទី1គឺតម្រូវឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាមានរយៈពេលត្រឹមតែ1នាទីប៉ុណ្ណោះទី2ក្នុងវីដេអូរបស់អ្នកទាំងអស់គ្នាគឺតម្រូវឲ្យអ្នកទាំងអស់គ្នានិយាយថាខ្ញុំចង់ប្រើប្រាស់ Wi-Fi តាមផ្ទះរបស់ MegaNet និងសួស្ដីឆ្នាំចិនទី3គឺតម្រូវឲ្យអ្នកទាំងអស់គ្នាចូលទៅ Like Page របស់ MegaNet ក៏ដូចជាចូលទៅ Subscribe YouTube របស់ពួកយើងផងដែរទី4គឺតម្រូវឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាធ្វើការផុសជា Public រួចធ្វើការ Tag ឲ្យ Page ផ្លូវការរបស់ MegaNet និង #ខ្ញុំចង់ប្រើ Wi-Fi តាមផ្ទះរបស់ MegaNet ជាភាសាខ្មែរអញ្ចឹងផងដែរថាអ្នកឈ្នះនឹងទទួលបានការប្រើប្រាស់អ៊ីនធឺណិត Wi-Fi តាមផ្ទះរបស់ MegaNet រយៈពេល1ឆ្នាំពេញដោយទទួលបានលម្អិតរហូតដល់ទៅ12 MB អញ្ចឹងផងដែរថាអ្នកដូច្នេះគឺត្រូវតែមានទីតាំងនៅកន្លែងណាមួយដែលពួកយើងអាចរៀបបណ្ដាញទៅដល់ឧទាហរណ៍ថាបើសិនមកអ្នកទាំងអស់គ្នាស្ថិតនៅខេត្តមណ្ឌលគិរីពួកយើងមិនអាចភ្ជាប់ជូនអ្នកបានទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូនេះបើសិនមកអ្នកទាំងអស់គ្នាចូលចិត្តសូមមេត្តាចុច Like ហើយកុំភ្លេចជួយ Share ដើម្បីឲ្យអ្នកដែលមានបំណងចង់ផលិតវីដេអូខ្លីនិងចូលរួមជាមួយពួកយើងផងដែរអូខេហើយក៏អរគុណដល់ Sensitive ផងដែរដែលបានផ្តល់កន្លែងដ៏ស្រស់ស្អាតសម្រាប់យើងថតវីដេអូមួយនេះអរគុណបាយបាយអ្នកទាំងអស់គ្នាTo my phone